បាទសួស្តីអ្នកទាំងគ្នាថ្ងៃនេះខ្ញុំសូមឆ្លើយសំណួរគ្នាយើងដែរដែលគាត់បានសួរថាតើប្រសិនបើយើងធ្វើការគណនាប្រសិនបើតម្លៃដក1ឃើញថាបើយើងនិយាយថាឃើញក្រំ0ចុះឲ្យវាបង្ហាញលេខ0បើក្រៅពីនេះឲ្យឃើញធម្មតាអញ្ចឹងនៅទីនេះខ្ញុំសូមលើកឧទាហរណ៍នេះមួយចុះតកតងនឹងការគណនានៃថ្ងៃជួលនិវត្តឬក៏ចំនួនឆ្នាំនៃការធ្វើការអញ្ចឹងអានេះឧទាហរណ៍តកតងនឹងអូខេសូម highlight ម្ដងទៀតគឺអ្វីដែលយើងចង់ធ្វើគឺកាលណាប្រសិនបើតួលេខនេះយើងឃើញថាតូចជាង0ឬក៏ស្មើដក1ឬក៏ស្មើដក5ដកអីអញ្ចឹងវាអត់ត្រឹមត្រូវទេអញ្ចឹងយើងថាកណ្ដីវាឃើញប៉ុណ្ណឹងឃើញដក5ថាឃើញក្រោម0ឲ្យវាស្មើ0តែម្ដងអត់ឲ្យមានលេខសញ្ញាលេខដកអីអញ្ចឹងតែការគណនាយើងនៅធម្មតាហើយបើលើសពីហ្នឹងគឺយើងឲ្យឃើញធម្មតាណាអូខេតកតងនឹងការគណនាអាយុទៀតសោះបើសិនបើអ្នកតន់បានមើលវីដេអូនេះមើលវីដេអូនេះអាចធ្វើការមើលបន្ថែមឲ្យតកតងការសອດទិន្នន័យតាមក្របឬក៏តាមលេខតាមអីអូខេឥឡូវឧទាហរណ៍ថាតកតងនឹងការគណនាអញ្ចឹងឧទាហរណ៍នេះជាអាយុជាថ្ងៃខែឆ្នាំដែលគាត់កើតអញ្ចឹងដើម្បីគណនាអាយុយើងធ្វើម៉េចយើងស្មើយាណៃអញ្ចឹងឆ្នាំនៃ today ណាយើងទាញមកពីឥឡូវដកតោះឆ្នាំដែលគាត់កើតអញ្ចឹងយើងដឹងគាត់អាយុប៉ុន្មានហើយមែនទេតោះយាយើងប្រើរូបមន្តយាតោះនេះហើយបាត់មកចាក់មកវិញណាអូខេជាងយើងឃើញអញ្ចឹងតែឧទាហរណ៍ថាទិន្នន័យឥឡូវយើងមួយទៀតចុះយើងអាចស្មើយេណៃ today បាត់មួយចុះហើយបាត់មួយចុះនេះវិញដកយេណៃតម្លៃនេះយើងបាត់មួយចុះវិញអញ្ចឹងយើងយកយេណាហើយដកឥឡូវនេះឥឡូវ2018អញ្ចឹងដកចំនួនឆ្នាំដែលគាត់កើតហ្នឹងគឺយើងឃើញអាយុមុនគាត់ដែរតែពេលខ្លះការវាខុសនៅនេះយើងអាចកើតដល់បើคลิกមកវាគណនាឡើងវិញហីតែពេលខ្លះមានការគណនាទៅឃើញដកអញ្ចឹងជួនកាលឆ្នាំនេះយើងមានវាអញ្ចឹងយើងដាក់ច្រឡំ2000ច្រឡំ2080អីចឹងទៅអញ្ចឹងឃើញដកឬក៏កន្លែងណាមួយច្រឡំ2020អីចឹងទៅខ្ញុំឃើញដកអញ្ចឹងនៅពេលហ្នឹងគឺធ្វើម៉េចអូខេអូខេឥឡូវយើងកំទន់ធ្វើការឲ្យវាបង្ហាញអីសិនយើងគ្រាន់តែធ្វើការបង្ហាញ highlight សិនមើលថា
កាលឲ្យតែក្រុមសូនយើងធ្វើការ highlight ពណ៌ណាមួយដើម្បីយើងក្រកកលើកមើលដឹងថាមានបញ្ហាជួយឲ្យយល់ highlight នៅនេះយើងមាន highlight យើង highlight នៅពេលណានៅពេល less than ឬក៏ greater than ឡូវខ្ញុំ highlight less than មានន័យថាកាលណាតិចជាងម៉ានកាលណាតិចជាង0ខ្ញុំមក highlight ពណ៌ពណ៌លឿងអីចឹងទៅយើងខ្ញុំអូខេអញ្ចឹងវាឃើញនេះបើមានតូចជាង0យើងដឹងតែម្ដងណាហេនៅនឹងវាដើរអូតូម៉ាទិកការប្រើប្រាស់ highlight ហើយខ្ញុំបានដាក់ link description បន្ថែមទៀតអ្នកក៏មាន highlight condition ផ្សេងៗទៀតអូខេចុះបើសិនបើយើងចង់ការពីករណីវាឃើញដកអញ្ចឹងឲ្យវាបង្ហាញ0ឬក៏អីចឹងទៅអត់ហមមានតតងឆ្នាំតតងតួលេខផ្សេងផ្សេងមានបោកដកគុណចែកអីផ្សេងផ្សេងអញ្ចឹងនៅពេលហ្នឹងវាអាចតូចជាង0អញ្ចឹងនៅនេះយើងអាចការពារបានធ្វើម៉េចយើងសេរូបមុន if ពីមុខអូខេឥឡូវយើងប្រើរូបមុន if ចឹងនៅទីនេះអ្នកត្រូវសេរ if ពីមុខទៀត if យើងដាក់លក្ខខណ្ឌពីមុខទៀត if anis command ទីនេះរួចហើយធំជាងធំជាង0ប្រសិនមកធំជាង0យើងឲ្យវាបង្ហាញអានដែលតាមតម្លៃមួយហ្នឹងតែបើអត់ទេយើងឲ្យវាបង្ហាញអីបង្ហាញលី0ឧទាហរណ៍អញ្ចឹងមិនយើងឃើញដក6ប្រហែលអញ្ចឹងប្រសិនបើតម្លៃហ្នឹងនេះតម្លៃដែលគណនេះធំជាង0យើងឲ្យវាបង្ហាញតម្លៃហ្នឹងតែបើអត់ទេយើងឲ្យវាបង្ហាញលេខ0តែម្ដងអញ្ចឹងគឺលេខ0នៅទីនេះអញ្ចឹងយើងមើលនៅនេះជាមើលយើងអាប់ដេតរូបមុនអូខេឥឡូវបើអត់ខ្ញុំ control z អត់ទាន់អាប់ដេតយើងឃើញតម្លៃនេះអន្តរតែបើសិនខ្ញុំអាប់ដេតយើងអស់មកយើងឃើញថានៅពេលហ្នឹងគឺវា0ហើយគឺយើងអាចបញ្ជាវាបានមានន័យថាប្រមាណជីវរបស់យើងនេះបើសិនបាទធំជាង0យើងឲ្យវាបង្ហាញប្រមាណតម្លៃហ្នឹងតែបើសិនវាតូចជាង0គឺឲ្យបង្ហាញនេះ0ចង់ដូចគ្នានៅខាងនេះ working year ក៏ដូចគ្នាចំនួនឆ្នាំនៃការធ្វើការគាត់អត់ដែរតូចជាង0នេះមែនទេមានស្មើសូននៅដល់គាត់ធ្វើការដល់មួយឆ្នាំឬអីចឹងយើងអាច copy អានេះបានហើយយើងសរសេរ if ពីមុខមក if តម្លៃនឹងធំជាង0ឲ្យវាធ្វើការគណនានឹងតែបើអត់ទេឲ្យវាបង្ហាញលេខ0តែម្ដងចឹងខ្ញុំសាក់អាប់ដេតរូបមុនអញ្ចឹងនៅពេលនេះគឺអត់ទាន់មានណានេះទេឧទាហរណ៍តម្លៃនៅនេះពីណា2000ធ្វើការ start working 2020អញ្ចឹងមានន័យថាម៉េចមានន័យថាឥឡូវ2008ហ្នឹងអញ្ចឹងយើងដឹងថាអូនៅពេលកាលនៃដែលស្មើ0គឺមានការ error អញ្ចឹងយើងក៏កលេចមើលយើងដឹងតែម្ដងឬក៏នៅនេះយើងអាច highlight ហ្មងថា
less than នេះអាច less than 1អីចឹងទៅកាលណាតូចជាង1ឲ្យវាបង្ហាញស្អីគេ green ឬក៏អីចឹងចឹងយើងឃើញណាកាលណានេះឧទាហរណ៍2030អីចឹងវាបង្ហាញចឹងយើងដឹងថាវាមានបញ្ហាតែម្ដងចឹងនេះយើងអាចប្រើប្រាស់រូបមន្ត if បន្ថែមទៀតដោយយើងអាចធ្វើការ monitor ទៅលើ error ផ្សេងផ្សេងជាពិសេសមានការប្រមាណទីបូកដកគុណចែកលាយគ្នា complex ហ្នឹងអូខេសង្ឃឹមថាអ្នកទាំងអស់គ្នាបានរៀនអ្វីថ្មីពីវីដេអូមួយនេះប្រសិនបើអ្នកទាំងអស់គ្នាមិនទាន់បាន subscribe សូមជួយសិក្សា subscribe ដើម្បីទទួលបានវីដេអូថ្មីថ្មីពីរៀន computer 101ហើយប្រសិនបើអ្នកមានសំណួរផ្សេងផ្សេងក៏អាចជួយការ comment ផងដែរហើយបើសិនបើអ្នកតោះគ្នាចង់មើលវីដេអូបន្ថែមចូលទៅកាន់រៀន computer 101តែម្ដងឬក៏មើលវីដេអូ description ខ្ញុំបានដាក់ចូល link ដូចជា Microsoft Word មួយសួយសាមួយសួយ PowerPoint ជាមួយនឹង computer តិចនិចផ្សេងផ្សេងផងដែរហើយបើសិនបើជួយចិត្តវីដេអូនេះសូមជួយធ្វើការ like ហើយនិង share ផងបាទអរគុណច្រើន